ឡាដដំបងរិទ្ធិនីភ្នំពេញបានសម្ raiz ដោះលែងអមមនុស្ស8នាក់ដែលជាអ្នកដឹកនាំបាតុកម្មដោយខុសច្បាប់របស់ក្រុមអតីតបុគ្គលិកក្រុមហ៊ុន Nagavel ឱ្យនៅក្រៅឃុំជាបណ្ដោះអាសន្ននៅវិល្លីម៉ောင်ប្រមាណ7យប់ថ្ងៃទី14ខែមីនានេះបាទតាមដេកាបង្គាប់ឱ្យដោះលែងដល់បណ្ដឹងព័ត៌មាន Fresh News ទទួលបាននៅយប់ថ្ងៃទី14ខែមីនាឆ្នាំ2022លោកអត់សំហេងរដ្ឋមន្ត្រីក្រសួងការងារនិងបណ្ដារបស់វិជីវៈបានຈັດដំណាងទៅសុខ សក្ដិគចម្ពោះអតិតកបុគ្គលក្រុមហ៊ុន Nagawal ដែលត្រូវបានដោះលែងបណ្ដោះអាសន្នព្រមទាំងចចេកគ្នាអំពីពេលវេលាដែលត្រូវចរចាគ្នាដើម្បីបញ្ចប់វិវាទនៅក្រុមហ៊ុន Nagawal មនុស្សទាំង8នាក់ដែលត្រូវបានដោះលែងនេះរួមមានទី1ឈ្មោះឈឹមស៊ីថទី2ឈ្មោះរីសុវណ្ណឌីទី3ឈ្មោះស៊ុនស្រីពេជ្រទី4ឈ្មោះហៃសុភិត្រ ទី5ឈ្មោះឃ្លាំងសុបិនទី6ឈ្មោះទូចសេរីមាសទី7ឈ្មោះសុកណារិទ្ធនិងទី8ឈ្មោះឈឹមសុខុនសូមជម្រាបថាអតីតបុគ្គលិកចំនួន8រូបនេះបានស្នើសុំទៅกระทรวงកាងាដើម្បីបាននៅក្រៅខុំជាបណ្ដោះអាសន្នធ្វើជាតំណាងដល់ស្្រាយវិវិតកាងាជាមួយក្រុមហ៊ុន Nagawa តាមច្បាប់ដោយសัญญាតាមិនធ្វើការតវ៉ាដែលធ្វើឲ្យប៉ះពាល់ដល់សន្តិភាពសាធារណៈនិងសន្តិសុខសង្គមជាតិនៅក្នុងលិខិតដាច់ដライចំនួន8 3សញ្ញារបស់អតីតកិបបុគ្គលិកក្រុមហ៊ុន Nagaworld ផ្ញើជូនក្រសួងការងារបានបញ្ជាក់ថាដើម្បីដោះស្រាយបញ្ហាវិវាទជាមួយក្រុមហ៊ុន Nagaworld ក៏ដូចជាផលប្រយោជន៍ស្របច្បាប់គ្រប់ភាគីយើងខ្ញុំសូមអំពាវនាវដល់បុគ្គលិកនិងអតីតកិបបុគ្គលិករបស់ក្រុមហ៊ុន Nagaworld ទាំងអស់ដូចខាងក្រោមទី1ចំពោះបុគ្គលិកនិងកម្មករកម្ពុជាធ្វើកតកម្មមិនតន់បានចូលធ្វើការវិញសូមចូលធ្វើការទាំងអស់គ្នាដើម្បីការពារផលប្រយោជន៍នៅកន្លែងការងារ នឹងបង្កអរិយាកាសសម្រាប់នោះស្រ ாய் វិបៀបតាមផ្លេចច្បាប់ទី2ចំពោះបុគ្គលិកដែរក្រុមហ៊ុន Nagawal បញ្ឈប់ពីការងារសូមសម្រាប់នៅផ្ទះឬរក្សាភាពស្ងប់ស្ងាត់ដើម្បីបង្កអរិយាកាសសម្រាប់យើងខ្ញុំចរចាជាមួយក្រុមហ៊ុន Nagawal និងក្រសួងការងារដើម្បីស្វែងរកដំណោះស្រាយនិងទូទាត់សំណងតាមផ្លេចច្បាប់ជូនដល់បងប្អូនទី3ចំពោះបុគ្គលិកដែលបានចូលរួមធ្វើកោតកម្មកន្លងមកសូមឲ្យក្រុមហ៊ុនក៏មានគំនុមកុំគួនឬដាក់ទោស หร้อรบบังคเทั่วกั้สัญญาเสีงเส,ง,สงไหล